បាទសួស្តីបងប្អូនទាំងអស់គ្នាបាទបាទនេះគឺជា keyboard មកថ្មី stock ថ្មីដែលខ្ញុំទៅតែយកចូលមកថ្មីតម្លៃ keyboard នេះគឺ20ដុល្លារទេហើយមានភ្លើង RGB load ភ្លើង RGB ស្អាតស្អាតដែរបាទហើយតម្លៃវាក៏ធូរដែរពួក keyboard មួយចំហៀងសម្រាប់យើងដាក់លេង game PUBG ឬ Fortnite នោះបាទបាទនេះគឺផែត keyboard នេះតោះឥឡូវយើងមកមើលបើកប្រអប់មើលទាំងអស់គ្នាតើរូបរាងបន្ទាស្អាតស្អាតប៉ុណ្ណាបាទនេះនេះរូបរាងបន្ទា keyboard បាទបាទហើយនេះបន្តិចមិញដោតខ្សែដោតខ្សែចូលចូលឲ្យវាភ្លឺភ្លឹងបាទនេះភ្លើងវាភ្លឺចេះឯងភ្លឺស្អាតហើយគ្រប់ភ្លើងនេះយើងអាចដូរពណ៌បានទៀតណាយើងអាចដូរចុចភ្លើងយកក្រហមយកខៀវយកអីបានអានេះមើលនេះពីចំហៀងនេះភ្លើងដេញពណ៌ហើយ function វាដូរភ្លើងចុច Fn នេះជាមួយលេខ3 S3 នេះយើងដូរយកក្រហមដូរយកក្រហមនេះមានច្រើនពណ៌ទៅស្លាញ់ពណ៌ឲ្យដាក់ដូរពណ៌បានតាមចិត្តយើងទៅពណ៌ gold ពណ៌នេះក៏ស្អាតដែរបាទហើយនេះយើងដាក់ឲ្យវា load ភ្លើង auto ហើយស្រេចហើយគឺយើងអាចបិទភ្លើងនឹងបានបានណាគ្រុចFN ហ្នឹងជាមួយនឹងនេះ key ចុងក្រោយគេនេះ key F5 នេះទៅបិទភ្លើងបាទ keyboard នេះស្អាតស្អាតមែនតើស្អាតស្អាតមើលភ្លើងវាលោតស្អាតហើយចំពោះ keyboard ដូចខ្ញុំបញ្ជាក់មុនហ្នឹងគឺខ្ញុំលក់តម្លៃតែ20ដុល្លារទេចំពោះ keyboard មួយនេះបាទបាទហើយសូមអរគុណដែលបានតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទអញ្ចឹងសូមកុំភ្លេចជួយ subscribe ជួយ like ម្នាក់មួយផងបាទអរគុណច្រើនអរគុណ